ខ្ញុំមក West Peak នេះនៅស្ថាប័នអត់ទេហើយវាយុគសមុទ្របាទអូសាលីថ្ងៃអត់ស្ដងគុតបាទមើលគឺឃើញស្អាតตรงตัวด้วยอ่ะอะไร